بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ثاني يوم جو دال حديث تي بيرو جد سموي نكرم كتاب رياض الصالحين طابي أجمبو بمن نقرأ حديث مصعب بن سعد بن أبي وقاص رضي الله عنهما قال: رأى سعد أن له فضلا على من دونه، فقال النبي صلى الله عليه وسلم: هل تنصرون وترزقون إلا بضعفائكم؟ رواه البخاري هكذا مرسلا. جميع نقرأ حديث ني تا نبي صلى الله عليه وسلم بمحان براب يوم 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 ពាក់ព័ន្ធទៅនឹងហេនៈតុនខ្សោយហើយក៏ដោយសារតេនៈតុនខ្សោយនេះដែរអល់ឡោះស៊ុបហានាហូវ៉ាតាឡានឹងឲ្យទទួលបានជោគជ័យនៅក្នុងសង្គ្រាមអំពីមូសាអ៊ីប៊ីនសាអាតអ៊ីប៊ីនអប៊ីវ៉ាកោសរ៉ាឌីយ៉ាឡោហ៊ូអានហូម៉ាបានពោលថារ៉ាអាសាអ៊ុនអានណាឡូហូហ្វាដលានអាឡាមាន់ឌូណាលោកសាអាតគាត់យល់ឃើញថាគាត់លោកអជឹងអ្នកដទៃ នេះកូនរបស់គាត់ឈ្មោះម៉ូសាអាប់បាននិយាយប្រាប់ថាឪពុករបស់គាត់ឈ្មោះសាអាតប៊ីនអប៊ីវ៉ាកោសនេះយល់ឃើញថាគាត់គឺជាមនុស្សល្អជាងអ្នកដទៃគាត់គ្រាន់បើជាងគេដោយសារតែគាត់គឺជាមេតបមានគឺជាអ្នកក្លាហានចូលនៅក្នុងសមរភូមិតតាំងជាមួយសឹងសត្រូវហ្វកលនប៊ីយូសុលឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំខណៈនោះនប៊ីសុលឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំមានប្រសាសន៍ថាហលទុនសរូណាវ៉ាទុរហ្សាកូណាអ៊ីឡាប
ួយនឹងផ្ដល់លាភសក្ការៈឲ្យមិនដោយសារតែអ្នកតូនខ្សោយនៃពួកអ្នកទេឬចង់និយាយថាពួកអ្នកឈ្នះនៅក្នុងសង្គ្រាមឈ្នះទៅលើសត្រូវក៏ដោយសារតែអ្នកតូនខ្សោយដែរមែនអត់នបីសល្លឡោះអាលៃហ្វាសាលាមសួរកន្លែងនេះណាអហលតុនសរូណាវទរហ្សាកូណាអ៊ីឡាប៊ីឌូអាហ្វៃគុំដោយសារតែក្នុងសង្គ្រាមអាចថាមានអ្នកតុនខ្សោយចូលរួមដែរមិនមែនមានត្រឹមតែអ្នកក្លាហានតបឬក៏មេតបទៅប៉ុណ្្នឹងទេអ្នកតុនខ្សោយអាចថាជាស្ត្រីភេទឬក៏ជាចាស់ជូរីអីគាត់ជាអ្នកតុនខ្សោយក៏គាត់អាចចូលទៅក្នុងសមរភូមិដើម្បីជីហាតហ្វីសាប៊ីលឡាក៏បានដែរដោយសារតែជីហាតក្នុងផ្លូវរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាតតាំងជាមួយនឹងសត្រូវក្នុងសមរភូមិគឺហ្វាឌីឡាតផលបនរបស់វាគឺធំធេងមែនទែនដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបាននិយាយប្រាប់ផលបនរបស់វានៅក្នុងអល់កូរ៉ានអញ្ចឹងអ្នកតុនខ្សោយនេះក៏គាត់ចង់បានផលបនពីអល់ឡោះដែរចង់បានហ្វាឌីឡាតដ៏ធំធេងនឹងដែរគាត់ក៏ចូលក្នុងសង្គ្រាមជាមួយនឹងអ្នកក្លាហានជាមួយនឹងតបផ្សេងផ្សេងជាមួយនឹងមេតបជាមួយយល់ចាំទៅគឺគាត់ចូលរួមធ្វើសង្គ្រាមជាមួយសត្រូវនិងសត្រូវណានៅក្នុងកន្លែងនេះសាអាតឯនេះគាត់គិតថាគាត់ខ្លាំងជាងគេគាត់ក្លាហានគាត់តតាំងជាមួយសត្រូវអញ្ចឹងគាត់យល់ឃើញថាគាត់នឹងខ្លាគាត់ល្អជាងដតីល្អជាងអ្នកទុនខ្សោយនាវីសល្លឡោះគាត់ចាំប្រាប់កន្លែងនេះដើម្បីកុំឲ្យសាអាតនឹងមានអារម្មណ៍ថាក្រអឺតក្រទោមមានអារម្មណ៍ថាមោទនភាពអីអញ្ចឹងសោះនាវីសំសម្រាប់លើនេះហលតុនសតុហលតុនសរូណាវតុរហ្សាកូណាប៊ីឌូអ៊ិលឡាប៊ីឌូអាហ្វៃគុំមានន័យថាកន្លែងនេះម្ដងទៀតណាតើពួកអ្នកមិនត្រូវបានគេជួយនឹងផ្ដល់លាភសក្ការៈឲ្យក៏ដោយសារតែអ្នកតុនខ្សោយនៃពួកអ្នកទេឬចង់និយាយថាអ្នកតុនខ្សោយក៏ចូលរួមនឹងសមរភូមិមែនណាគាត់តែគាត់មិនបានតតតាំងជាមួយនឹងសត្រូវផ្ទាល់ទេគាត់សុំឌូអឺទៅជាពួកអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាឲ្យអ្នកដែលចូលរួមនឹងសង្គ្រាមនោះបានឈ្នះទៅលើសត្រូវគាត់សុំឌូអឺទៅជាពួកអល់ឡោះដែលចិត្តស្មោះដែលអ៊ីខ្លោសទៅជាពួកអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាណាដើម្បីអីដើម្បីឲ្យអ្នកអ៊ីស្លាមឈ្នះទៅលើអ្នកសត្រូវអញ្ចឹងអ្នកទុំខ្សោយនេះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាជួយឲ្យឈ្នះក្នុងសង្គ្រាមក៏ដោយសារពួកគាត់សុំឌូអទៅជាពួកអល់ឡោះស៊ុបហានាហ៊ូវ៉ាតាដែរអញ្ចឹងមានន័យថាអ្នកដែលខ្លាំងអ្នកដែលក្លាហានអ្នកដែលជាមេតបពេលហ្នឹងមិនត្រូវមានមោទនភាពទេដោយសារតែអ្នកទុំខ្សោយនេះសុំឌូអទៅជាពួកតាឲ្យឈ្នះក្នុងសង្គ្រាមនឹងឯងពួកការទទួលជ័យជំនះគឺស្ថិតនៅលើអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាវ៉ាម៉ាន់នុសរូអ៊ីឡាមីនអ៊ិនឌីឡាហ៍នេះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបានប្រាប់អត្ថន័យជារួមនៅក្នុងកន្លែងនេះប្រាប់ថាជ័យជំនះគឺមកពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអញ្ចឹងនៅពេលណាដែលអ្នកតុនខ្សោយ
គាត់សុំឌូអើទៅជួយពួកអល់ឡោះតាឡាឲ្យទ្រង់ប្រទានភាពជោគជ័យទៅលើសត្រូវនោះអល់ឡោះតាឡាទទួលអាល់ហាំឌូលីឡាហ៍នឹងឈ្នះទៅលើសត្រូវនោះហើយអញ្ចឹងមិនប្រកាសថាអ្នកខ្លាំងចូលក្នុងសមរភូមិឈ្នះក្នុងសមរភូមិនឹងអត់ទេណាជាជំនះគឺនៅលើអល់ឡោះសុបហានវតាឡាពេលណាដែលពួកគាត់ជាអ្នកទុំខ្សែសុំឌូអើពីអល់ឡោះអល់ឡោះទទួលអាល់ហាំឌូលីឡាហ៍នឹងទទួលបានជោគជ័យអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថាมันត្រូវមានមោទនភាពទេបើទោះបីជាខ្លួនឯងខ្លាំងជាងទោះខ្លួនឯងមានអវ័យសពបែបយ៉ាងជាងអ្នកដតីក៏ដោយណាត្រូវមានថាតាស៊ីហ្វាតតាវ៉ាឌូអោលំទូនពីព្រោះភាពអោលំទូននេះគឺជាស៊ីហ្វាតរបស់អ្នកមុមីនប៉ុន្តែសាអាតប៊ីនអប៊ីវកសរ៉ាឌីយ៉ាឡោះអានោះពេលហ្នឹងគឺគាត់មានអារម្មណ៍ថាគាត់ជាអ្នកខ្លាំងឬក៏ជាអ្នកអីមួយមានអារម្មណ៍ថាមោទនភាពអីចឹងដែរអញ្ចឹងនៅវាសាមនិយាយពាក្យហ្នឹងកុំឲ្យសាអាតរ៉ាឌីយ៉ាឡោះអានោះមានអារម្មណ៍អញ្ចឹងទៀតអហាដាវ៉ាសឡឡោះអាឡានប៊ីណាមូហាម៉ាឌវ៉ាអាឡាអាលីហ៊ីវ៉ាសហាប៊ីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាតូ